Martis ហ្នឹងមកកពូជ skin វាហ្នឹងគឺខ្ញុំយកចិត្តអស់ហើយនៅសល់តែ Epic skin time limited វាហ្នឹងទេដែលខ្ញុំមិនទាន់មានពីដំបូងមុននឹងលេងខ្ញុំ copy item ចេញពី pro player សិនបើនិយាយពី skin Epic នេះនៅសល់តែប្រហែលម៉ោងទេក៏យកទៅវិញហើយអញ្ចឹងយើងលេងអស់អាចអស់នោមវាតែហ្មងតែជា helper ដល់គំរូអ្វីដែលយើងត្រូវធ្វើដំបូងហ្នឹងគឺត្រូវតែដើរ farm សិនដើម្បី claim យក level 4ណាដល់ពេលដែលយើងបាន level 4ហើយអ្វីដែលយើងត្រូវធ្វើសំខាន់បំផុតហ្នឹងគឺឡើងមក lane MM ដើម្បីជួយ MM អីទិញទួចទៅដល់ពេលហើយយើងអត់ភ្លេចទេអារឿងចុះមក mid lane ដោយសារតែ mid lane ហ្នឹងគឺសិតតែ pro pro កាចសាហាវហើយវាយគ្នាតាំងពី early ឡើងទៅមកបន្ទាប់ពីជួយ mid lane ហើយយើងក៏កើបកើបមកខាង EXP វិញណែ helper អញ្ចឹងអា helper ដល់គំរូមក play ទេកើបឡើងបាន3 lane enemy គាត់ប្រហែលជាអត់ឃើញខ្ញុំកើបចូលក្នុងស្មៅគេដល់អញ្ចឹងទៅខ្ញុំឆ្លៀតឱកាសហ្នឹងក៏បានកើបកើបទៅគៀកគាត់បន្តិចណា enemy ប្រហែលជាគាត់សង្ស័យក៏តែគាត់ចាប់អារម្មណ៍ឯដល់ទៅពេលគាត់ភ្លេចខ្លួនខ្ញុំក៏ដាក់ skill ញាច់ចាយសរងលុតជន់ញក់ញាច់អចង់តាណាញាច់ណឃើញទេងាប់មួយនៅត្រង់ហ្នឹងខ្ញុំអស់សង្ឃឹមខ្លាំងមែនទែនដោយសារតែខ្ញុំនឹងអស់ស្មៃប៉ុន្តែ no barrier គ្នាខ្ញុំមកគាត់ឆ្លាតមែនទែនគាត់ដាក់តែមួយគ្រាប់ទេបាន total free ហើយយើងក៏ភ្លេចដែររឿងឡើងមកជួយ lane MM តែ enemy នេះគាត់តតែមេះមិនដឹងទៅផ្លូវណាពួកគ្នាខ្ញុំពាត់នឹងចិត្តហើយណាMartis នេះបើថាបានចាក់ ulti មួយហើយមួយទៀតនឹង skill លឹកតិចត្មងសូម្បីតែ Haya នេះកោហូមឃ្លៀកគ្នាខ្ញុំក៏ប៉ុន្តែកោអត់ងាប់ចុងក្រោយហ្នឹងគេរត់ទៅបាត់ខ្ញុំមិនដែរបើថាបាននៅទៅដាក់មក skill ទៀតហ្នឹងដាច់អេតេងាប់បដ ாய் អានេះបានគេហៅថាជានិស័យណាដែលបណ្ដាបានជួបណាថងនេះបើថាតែងគេមកជួយមិនទាន់ទេ Haya នឹងអេតេសិង្ហបុរីហើយប៉ុន្តែខ្ញុំអាណិតអាអ្នកមកជួយគេនេះមានតែណាហូចនេះក្តៀន skill នៅទៅនឹងមិនថា Odette មិនថាតាំងគេហ្នឹងសិតទៅស្រុកទាំងអស់ហ្នឹងអូ enemy ហ្នឹងក៏ចូលមកសហការគ្នាបានល្អណាងាប់មួយចូលមួយងាប់មួយចូលមួយវាបែកនោះថាមកទៀតហ្នឹងអេតេត្មងគេលេងខ្លាចឡានបុកប៉ុន្តែខ្ញុំអត់ខ្លាច Johnson ទេលុតចូលឡាន Johnson ត្មងចង់ដឹងមើលថា Johnson ហ្នឹងអស់ចាប៉ុណ្ណាទោះបីជាមានគេមាន Odette បើកឃ្លៀកយ៉ាងណាក៏ដោយក៏មិនប្រកាសថាយើងនឹងខ្លាចគេដែរមិនចឹងហ៎ Odette នោះបើកឃ្លៀកអត់ត្រូវគ្នាខ្ញុំមានអីដកឃ្លៀកវិញរត់ខ្ញុំមិនខំប្រឹងចូលទៅវាយគេណាហើយគ្នាខ្ញុំនោះក៏ត្រូវបានហាយ៉ាហ្នឹងកោហូមឃ្លៀកឯខ្ញុំនេះក៏មកកោហូមឃ្លៀកគ្នា enemy វិញខ្ញុំមើលតែឱកាសឯងដោយសារតែខ្ញុំនឹងវាយឈ្នះ fighter enemy ឯងក៏ប៉ុន្តែខ្ញុំឃើញហាយ៉ាសល់ជាមួយកប៉ែឡែហ្នឹងហើយ ultimate របស់ខ្ញុំហ្នឹងចាក់បានកាន់តែច្រើនវាយកាន់តែឈឺដល់អញ្ចឹងអត់មានខ្លាច fighter enemy ទៀតទេចូលមកញាច់ណាមានគ្នាជាង support ផងដល់ពេលហ្នឹងហើយ Johnson នៅបើកឡានអាឡេឥឡូវឥឡូវឥឡូវប៊ីបុកខ្ញុំដែរក៏ប៉ុន្តែខ្ញុំអាង skill ទី2របស់ខ្ញុំណាវាបលិញបលិញអត់ជាប់ skill របស់គេបើនិយាយថាឈាម enemy សមមកកញ្ចប់មកកញ្ចប់អីសបាយដាក់ ulti អា ulti ខ្ញុំហ្នឹងចាក់ជ្រុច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 ចង់ទៅណានេះវាយក្នុង turret ទៀតហើយយ៉ានោះគេអាងមានឡានកោហូមឃ្លៀកហ្នឹងក៏ចង់កោយើងប៊ីអេតេដោយសារគាត់ដែរក៏ប៉ុន្តែសំណាងឲ្យគ្នាខ្ញុំទៅគៀកហ្នឹងដាក់មកឈើទៀតងាប់និយាយអញ្ចឹងនៅក្នុងខែក្រោយខែ8ហ្នឹង skin Starlight បានទៅលើកតុកកាចាហើយបើសម្រាប់គ្នាយើងក៏ចង់ធ្វើការ top up diamond បុកពេជ្រអីអាចទំនាក់ទំនង chat ទិញ diamond ហ្នឹងតាមរយៈ Facebook page Lisa Gaming Store បាននៅកន្លែងរបស់គាត់ហ្នឹងគឺការ top up diamond ហ្នឹងគឺលឿនលះតាន់ចិត្តទេហើយសុវត្ថិភាពដល់ account បងប្អូនទៀតចំពោះតម្លៃវិញគឺសមរម្យមែនតើសម្រាប់អ្នកនៅក្នុងស្រុកឬក្រៅប្រទេសអីក៏អាចធ្វើការ top up diamond នៅកន្លែងរបស់គាត់បានដែរគឺងាយស្រួលមែនតើចំពោះគ្នាយើងដែលគាត់ប្រើប្រាស់ app ឬកងធនាគារអីអាចធ្វើការ top up diamond ហ្នឹងតាមរយៈ website របស់គាត់ទៅដែលមានឈ្មោះថា lisatopup.com ងាកមកកាន់ game យើងវិញទៅពេលហ្នឹងគឺ kill របស់ខ្ញុំហ្នឹងគឺបានដល់ទៅ21 kill ហើយមិនវាយ bot ទេណាអានេះយើងមករំលឹកទឹកដៃចាស់ណាកាលពីមុនហ្នឹងខ្ញុំចូលចិត្តលេង Martis ហើយចូលចិត្តដោយសារ skill របស់វាហ្នឹងអញញ៉ៃញ៉ៃអត់ជាប់ stun enemy ច្រើនអីចឹងតែថងនេះគឺខ្ញុំបានឱកាសអត់មានទុកឲ្យ enemy តដៃរួយទេសុកចិត្តចូលវាយដល់ក្នុង turret ត្មងដើម្បីឲ្យពុះហា turret កដាលហ្នឹងឲ្យបានទោះបីជាខ្ញុំងាប់មិនក៏ដោយក៏គ្នាខ្ញុំហ្នឹងគាត់បុកផ្ទះបានសម្រេចដែរចេះយោ។